ជម្រាបសូមមិត្តភក្តិបងប្អូនទាំងអស់គ្នាក្នុងវីដេអូឃ្លីបនេះខ្ញុំនឹងលើកបញ្ហាមួយយកមកពន្យល់អ្នកទាំងអស់គ្នាគឺបញ្ហារបស់សិស្សដែលរៀនមិនចេះតាមពិតទៅសិស្សដែលរៀនមិនចេះគឺមានបញ្ហាច្រើនដែលមនុស្សជាច្រើនមិនបានដឹងជាពិសេសឪពុកម្ដាយដូចជាលោកគ្រូអ្នកគ្រូនិងមិត្តភក្តិចំនួនអត់បានយល់ពីអារម្មណ៍របស់គាត់ដែលថាតើគាត់មានបញ្ហាអ្វីគេហើយវាជាលទ្ធផលយ៉ាងម៉េចចំពោះគាត់សិស្សខ្សោយគឺជាសិស្សដែលគាត់មានបញ្ហាផ្លូវចិត្តអានឹងតាមការពិសោធន៍ជាក់ស្ដែងតាមរយៈការបង្រៀននិងបង្វឹកសិស្សរយៈពេលជិតកន្លះឆ្នាំមកនេះខ្ញុំសង្កេតឃើញអញ្ចឹងថាសិស្សទៅមានបញ្ហាផ្លូវចិត្តប៉ុន្តែដោយសារតែគាត់មិនហ៊ាននិយាយវាចេញមកក្រៅសោះគាត់មានការថាកាប់ភ័យខ្លាចអញ្ចឹងសិស្សខ្សោយគឺសូម្បីតែដែលពិបាកចិត្តច្រើនពេលខ្លះគិតច្រើនសារដល់ពេលអញ្ចឹងទៅគាត់អត់ហ៊ានបញ្ចេញវាមកក្រៅដល់ពេលអញ្ចឹងទៅគាត់អត់ខ្មិចគាត់ដើម្បីអាបំបត្តិអភិបតុកប្រមោះក្នុងចិត្តគាត់គាត់ទៅលេងហ្គេមគាត់ទៅដើរលេងអ្នកខ្លះដើរដាច់យប់សាប់គប់មិនភ័យអីធ្វើឲ្យពួកម្ដាយបែរជាមានអារម្មណ៍ខឹងឲ្យអន់ចិត្តអពុកម្ដាយភាគច្រើនគាត់អត់សូវបានស្វែងយល់ថាកូននឹងហេតុអីបានកូនទៅជាអញ្ចឹងហេតុអីបានកូនខ្សោយគាត់ច្រើនទៅប្រើវិធីស្ដីបន្តឲ្យធ្វើការប្រតិភពគាត់ច្រើននិយាយថាជំនាន់អញអញអត់ឲ្យស៊ីបាយរៀនគាត់ជាងឯងហើយមើលកូនគេគេឲ្យមើលគេខ្វះខាតជាងឯងគេរៀនបកាយហើយនឹងអត់កំណើតអញ្ចឹងវាធ្វើឲ្យគាត់មានអារម្មណ៍មួយគឺ fear ភ័យណាភ័យក្នុងការសារភាពការពិតចំពោះបញ្ហាខ្លួនគាត់អញ្ចឹងទៅគាត់ជាទៅធ្វើនេះធ្វើនោះដើម្បីប្រឡប់ការពិតដល់ពេលអញ្ចឹងឪពុកម្ដាយថាជួយអានេះមួយក៏អត់ទៅចេះអត់ចេះគិតអីអញ្ចឹងដើរលេងចង់ទៅអត់ដឹងខ្យល់អីអញ្ចឹងថាពិតមែនគ្នាអត់ដឹងអីសិស្សខ្សោយភាគច្រើនពេលដែលខ្ញុំសួរគាត់គេថាស្វែងយល់ពីចិត្តគាត់បើកចិត្តក្នុងការនិយាយគាត់ទទួលស្គាល់ការពិតថាគាត់មិនពេញចិត្តធ្វើមិនបានធ្វើឲ្យគាត់ពិបាកចិត្តដែរប៉ុន្តែដោយសារឯងសាមបើសិនជាគាត់អត់ធ្វើយើងគាត់ហិតទៅប្រមាណចិត្តជានឹងទៀតអានដូចអ្នកញៀនថ្នាំអញ្ចឹងណាដឹងថាជក់ថ្នាំមិនអត់ដឹងថាជក់ថ្នាំអត់ល្អឯងប៉ុន្តែនៅពេលដែលញៀនហើយពេលវាអត់បានជក់នោះវាវេទនាជាងអាជក់នឹងដល់ពេលបានមកខ្សើបពីខ្សើបទៅវាធូរយ៉ាងអញ្ចឹងបានចេះតែបច្ចោបតោជក់ទៀតឯងសារអត់មានអ្នកយល់ចិត្តទេហ៊ានវិញសួរទៀតឆ្ងល់គាត់ឪពុកម្ដាយខ្លះគាត់ឆ្ងល់ទៀតថាចុះហេតុអីបានកូនមិនស្ដាប់ឪពុកម្ដាយទៅស្ដាប់ពូម៉ាក់ផ្សាយដោយសារតែកូនភ័យជាមួយឪពុកម្ដាយកាលណាតែនិយាយប្រាប់រឿងបញ្ហាបញ្ហាឪពុកម្ដាយភាគច្រើនអត់មានលើកទឹកចិត្តអត់មួយជំរុញអត់មានយកចិត្តទុកដាក់ស្ដាប់ទេមានតែការស្ដីបន្ទោសមានតែការបន្ទុយអាមាននិយាយចំមានតែការជាជន់បន្ថែមដល់ជិះធ្វើឲ្យកូនមានអារម្មណ៍ភ័យថាពុកម្ដាយមិនជាគ្នាឯងដល់ជិះគាត់អត់ហ៊ានក្នុងការនិយាយប៉ុន្តែខុសគ្នាពូម៉ាក់គាត់នៅពេលដែលគាត់និយាយទៅពេលគាត់លើកបញ្ហាទៅពូម៉ាក់គាត់តែងតែស្ដាប់គាត់យកចិត្តទុកដាក់អីនិយាយអញ្ចឹងមានតែសមជើងកាន់ជើងថាគាត់គាត់តែចេះតែមានទឹកចិត្តក្នុងការនិយាយនិយាយទៅវាបានធូរស្រាលមកវិញអញ្ចឹងមកគាត់ជួយចិត្តខ្សែពុកមិត្តភក្តិរហូតដល់ពុកម្ដាយគាត់ថាអាកូនខ្ញុំនោះវាស្រឡាញ់ពុកម៉ាក់ជាងខ្ញុំទៀតវាមិនចម្លែកទេព្រោះដោយសារតែគាត់មានអារម្មណ៍ភ័យជាមួយនឹងឪពុកម្ដាយខ្លួនឯងអញ្ចឹងទៅគាត់ចេះតែគិតវិញជាមួយនឹងឪពុកម្ដាយហើយទៅស្និទ្ធស្នាលជាមួយនឹងមិត្តភក្តិគាត់វិញអញ្ចឹងសួរថាបញ្ហាទាំងអស់នោះយើងដោះស្រាយតាមមធ្យោបាយណាជំហានទី1ក្មេងដែលរៀនខ្សោយណាគាត់ត្រូវការមុនដំបូងគេគឺអ្នកលើកទឹកចិត្តគឺជាប្រមុំនេះដែលអាចយល់ពីគាត់បានដោយបញ្ចាំគាត់និយាយច្រើននេះហើយឪពុកម្ដាយជាច្រើនអត់ព្រមស្វែងយល់នេះដូចនៅក្នុងសភើ7 habit 7 habit គឺគាត់និយាយពីទម្លាប់ទី5
ឲ្យយើងព្យាយាមយល់ពីអ្នកដទៃមុនសុំឲ្យអ្នកដទៃយល់ពីយើងដល់ពេលឪពុកម្ដាយអត់ព្យាយាមយល់ពីកូនបាយចាំឲ្យកូនយល់ពីគាត់ដល់ពេលជាអនុបញ្ហាវិការនេះឡើយអញ្ចឹងគាត់ត្រូវការអ្នកយកចិត្តទុកដាក់ពីគាត់អ្នកដែលអាចយល់ពីគាត់បានអ្នកដែលអាចជួយលើកទឹកចិត្តគាត់អានឹងជំហានទី1ដើម្បីឲ្យគាត់មានភាពកក់ក្ដៅក្នុងការនិយាយការពិតចេញមកខាងក្រៅពួកការពិតពេលខ្លះអ្វីដែលគាត់និយាយមិនជាការពិតទេវាគាត់តែជារនាំងឯងពួកគាត់គាត់លើកយើងពុកយើងថាឲ្យគាត់គាត់លើកបញ្ហាយើងឲ្យបោះហែងចេះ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 ដល់ពេលចឹងគ្នាមិនហ៊ាននិយាយទៀតនិយាយទីចិត្តគាត់ថាអញតែនិយាយដល់ត្រូវទៀតតែនិយាយដល់ត្រូវចឹងជាយំអត់ទេដូចរឿងលេងហ្គេមអញ្ចឹងហើយគេទៅលេងហ្គេមហើយអត់ចូលចិត្តព្រានហើយដល់ពីអនាគតខ្លួនឯងហើយលេងហ្គេមតែអនាគតឯងទៅស្អីហើយរៀនអត់ចេះប្រឡងឆ្លែកអីចោះអត់ដល់ចេះចង់លេងហ្គេមលេងហ្គេមទៅអត់មានប្រាជ្ញាខ្លួនឯងលេងហ្គេមអត់ហ៊ាននិយាយដល់ចឹងបានធំស្ដីឲ្យចំណេះស្ងៀមស្ងៀមតែពេលពុំឡាយទៅបន្តលេងទៀតពួកគាត់អត់ដឹងធ្វើធ្វើយ៉ាងម៉េចបញ្ហាចិត្តត្រូវការអ្នកដែលយល់ពីគាត់ស្វែងយល់ពីគាត់ជំហានទី1ស្វែងយល់ពីគាត់អ្នកដែលយល់ចិត្តអាចស្ដាប់គាត់បានស្វែងយល់ពីគាត់គឺគាត់ត្រូវការមួយទៀតគឺគាត់ត្រូវការមនុស្សដែលអាចជួយបង្ហាត់និងបង្រៀនគាត់ពីចំណុចដែលគាត់ទន់ខ្សោយឧបមាសិស្សម៉ាក់ទី7ទី8ទី9ឬទី10ទៅ1ទី2ពេលខ្លះដល់ទី12គាត់ទៅជាជំងឺខាត់ជាមួយបាក់ទឹកចិត្តលែងជឿជាក់លើខ្លួនឯងព្រោះដូចថាទី12អត់ចេះអីសោះតើមើលរៀនតើសាលារៀនអត់យល់សោះមិនអត់ចង់ប្រកែទេចង់ចង់ដូចតែគ្នានោះប៉ុន្តែពេលមើលអត់យល់សោះជាការជំងឺមួយបាក់ទឹកចិត្តប្របាក់ចរាមិនធ្វើមិនឯងប្រឡងមិនជិះគាត់ត្រូវការណាម្នាក់ឬក៏ក្រុមមនុស្សណាដែលអាចជួយឲ្យគាត់នឹងជំនះនឹងបានមានតែជួយបរៀនជួយពពកជួយតាមតាមគាត់ពីចំណុចទូចទូចជំរុញលើកទឹកចិត្តទៅពេលគាត់ធ្វើការនេះជួយពយល់គាត់ដោយការជំរុញនិងការលើកទឹកចិត្តធ្វើគាត់សប្បាយចិត្តធ្វើគាត់មានជំនឿចិត្តលើខ្លួនឯងឡើងវិញអានឹងជឿមនុស្សដែលគាត់ត្រូវការបន្តមកទៀតគាត់ត្រូវការព័ត៌មានថ្មីថ្មីបញ្ចូលទៅក្នុងខួរក្បាលគាត់ដើម្បីឲ្យគាត់ទៅជាមនុស្សថ្មីពីព្រោះមនុស្សម្នាក់ដំណើរការរបស់មនុស្សម្នាក់ដូចជាកុំព្យូទ័រអញ្ចឹងគឺដំណើរការទៅតាមកម្មវិធីដែលមាននៅក្នុងខួរក្បាលរបស់យើងហ្នឹងកម្មវិធីទាំងអស់ហ្នឹងគឺចូលតាមរយៈមជ្ឈដ្ឋានដែលបញ្ចូលមកយើងហ្នឹងដូចជាតាមរយៈការរៀនតាមរយៈការអានតាមរយៈការយកមនុស្សតាមរយៈការមើលឃើញនៅភ្នែកឧទាហរណ៍ដូចជានៅក្នុងគ្រួសារមួយឪពុកម្ដាយដែលត្រូវចូលចិត្តស្ដីចូលចិត្តថាចូលចិត្តបន្តជឿចិត្តកម្មវិធីទាំងអស់ហ្នឹងចូលក្នុងខួរក្បាលកូនអញ្ចឹងកូននឹងផ្សាយអាហ្នឹងបន្តទៅទៀតទៅចែកតែកូនរបស់ពុកម្ដាយមានតែកូនខ្លួនឯងប្រាប់នេះគឺជួយចិត្តស្ដីជួយចិត្តថាពុកគាត់មានតែកម្មវិធីអស់នឹងពុកបានទេជាគាត់អត់មានអីផ្សេងពីនឹងទៀតទេជាគាត់ត្រូវការកម្មវិធីថ្មីចូលទៅបន្ថែមទៅការមនុស្សមានកត្តាទៅក្នុងមជ្ឈដ្ឋានមួយដែលមានការចេះដឹងបញ្ចូលកម្មវិធីថ្មីទៀតដើម្បីឲ្យគាត់នឹងមានការផ្លាស់ប្ដូរទៅជាមនុស្សអ្នកមានការគិតពិចារណាជាមនុស្សអ្នកធ្វើអីមុនធ្វើអីគិតទៅជាមនុស្សអ្នកដែលចូលចិត្តធ្វើកិច្ចការដែលមានប្រយោជន៍អញ្ចឹងអានោះគឺគាត់ត្រូវការកម្មវិធីថ្មីដើម្បី form មែនទេបង្កើតទម្លាប់ថ្មីមួយទៀតចំពោះខ្លួនឯងគឺទម្លាប់មួយដែលចូលចិត្តធ្វើកិច្ចការដែលសំខាន់មុនអូម៉ាដូចធ្វើការរៀនសូត្រចូលចិត្តរៀនចូលចិត្តអានចូលចិត្តអីដែលមានប្រយោជន៍ចំពោះខ្លួនឯងចូលចិត្តហាត់កីឡាហើយអត់ចូលចិត្តធ្វើកិច្ចការប្រយោជន៍ជាមនុស្សអ្នកដែលកាត់ញូចំពោះបុមាជាមនុស្សអ្នកដឹងគុណជាមនុស្សអ្នកអធិស្ឋានល្អអញ្ចឹងគឺគាត់ត្រូវការរឿងហ្នឹងដើម្បីបង្កើតប្រកាសកម្មវិធីល្អចំពោះខ្លួនឯងហើយវានឹងផ្ដល់ផលល្អ
ទៅឪពុកម្ដាយវិញអញ្ចឹងអានឹងគឺត្រូវការមែនតើពួកបើសិនជាយើងប្រើការស្ដីបន្ទោសជាការជីជន់ទៅឲ្យខែនោះសិនតែរៀនសោយតែមានបញ្ហានោះគឺខណ្ឌកិច្ចបញ្ហាគឺការទៅធំទៅវាមិនមែនជាដំណោះស្រាយអញ្ចឹងខ្ញុំសូមប្រាប់ញ៉ាក្នុងវីដេអូនេះរបស់ខ្ញុំគឺធ្វើមិនរដំណោះស្រាយដូចខ្ញុំបានបញ្ជូនពីខាងលើមកនោះគឺមិនជាការស្ដីបន្ទោសវិញហើយទៅបើសិនជាយើងអត់ព្រមដោះស្រាយទេបញ្ហាវានឹងធ្ងន់ទៅធ្ងន់ទៅរហូតដល់ក្មេងនឹងខ្លាយអាចខ្លាយជាមនុស្សណាស់ដែលគេថាបាត់បង់ជំនឿជាក់លើខ្លួនឯងលែងទុកចិត្តលើខ្លួនឯងកើតជំងឺមួយបាត់ទុកចិត្តលើខ្លួនឯងបាទអញ្ចឹងខ្ញុំសូមចប់វីដេអូខ្លួនខ្ញុំត្រឹមប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា